ថ្ងៃនេះថ្ងៃទី7តែសុំកដោប្តីឲ្យហើយប្តីថាចាំយប់ចាំឲ្យដោយសារតែស្អែកថ្ងៃទី8មីនាគឺជាបុណ្យសិទ្ធិនារីអញ្ចឹងពួកយើងទាំងអស់គ្នាមានសិទ្ធិហើយស្រីស្រីយើងតាមពិតណាស្ត្រីយើងមានសិទ្ធិរាល់ថ្ងៃគ្រាន់ថា8មីនាគឺរៀងសិទ្ធិលើសបន្តិចអញ្ចឹងស្អែកហ្នឹងគឺអត់ធ្វើអីទេចាំឲ្យប្តីធ្វើអាហារឲ្យញ៉ាំហ្មងថ្ងៃនេះផងដែរខ្ញុំក៏មានកដោពិសេសសម្រាប់មនារីទាំងអស់គ្នាហើយថ្ងៃនេះក៏សប្បាយចិត្តមែនតើមិនថាភ្ញៀវនៅភ្នំពេញឬក៏តាមខេត្តទេគាត់កំងអីវ៉ាន់ច្រើនមែនតើតាក់តង promotion 8មីនាចាំមើលមើលថាស្អែកមនារីយើងទាំងអស់គ្នាបានកដោអ្វីខ្លះពីស្វាមីអញ្ចឹងណាខ្ញុំប្រហែលជាបានងាកហ្នឹងហើយចាំមើលសួរប្តីថាបានកដោអីឲ្យមករៀបអីវ៉ាន់ឲ្យភ្ញៀវមកស្អាតជូនតែម្ដងជាពិសេសភ្ញៀវនៅតាមខេត្តឬក៏អ្នកភ្នំពេញណាដាក់រៀបចំវិចខ្ចប់ឲ្យគាត់ល្អដើម្បីការពារកុំឲ្យមានបញ្ហានៅពេលដែលយើងដាក់ផ្ញើអីវ៉ាន់ដែលខ្ញុំរៀបឲ្យភ្ញៀវខ្ញុំតែងតែប្រឹកព្រៀងមែនតើព្រោះអីអីវ៉ាន់ខ្លះត្រូវការដាក់វិចខ្ចប់មកស្អាតព្រោះអីការដឹកជញ្ជូនយើងមើលអត់ឃើញទេវរៈបន្ថែមខ្លះគាត់អត់មានថ្នមអីវ៉ាន់របស់យើងទេអញ្ចឹងយើងជាម្ចាស់យើងត្រូវរៀបចំមកស្អាតជូនគាត់កុំឲ្យថាមានបញ្ហាខ្ញុំជឿថាមន្ត្រីទាំងអស់មានសិទ្ធិគ្រប់គ្នាប៉ុន្តែថ្ងៃ8មីនាត្រូវតែមានសិទ្ធិរៀងច្រើនជាងបរោះបន្តិចណាចាំមើលមើលតើថ្ងៃ8មីនាបងបងស្រីស្រីរបស់យើងនេះទទួលកាដូអ្វីខ្លះពីស្វាមីសម្រាប់ខ្ញុំជូនកាដូដល់ fan ទាំងអស់គ្នាចាំមើលមើលតើស្វាមីបងបងទាំងអស់គ្នាបានកាដូអ្វីខ្លះអញ្ចឹងសង្ឃឹមថាមន្ត្រីនឹងទទួលបានកាដូគ្រប់គ្នាពីខាងបែកបរោះគឺស្វាមីរបស់យើងហ្នឹងហ្មងស្រីពៅមានតែពាក្យជូនពរជាមួយនឹង fan ស្នប់ចិត្តបេះដូងរបស់ស្រីពៅជូនឲ្យបានថាបានកាដូពីស្វាមីហើយបានភាពផ្អែមល្ហែមក្តីសុខសុភមង្គលចេញពីគ្រួសារអញ្ចឹងណាមុននឹងទទួលកាដូពីស្វាមីមន្ត្រីទាំងអស់គ្នាត្រូវតែធ្វើខ្លួនបន្តិចនៅកុំរៀងបដ ாய் ខ្លួនពេកណាកាលណាបដ ாய் ខ្លួនពេកសម្រាប់យើងប្រកាសជាធ្លាក់ហើយអញ្ចឹងបានកាដូពីប្តីទិញ skin care ប្រើប្រាស់ដើម្បីជំនួយទៅដល់ស្បែកមុខនិងរាងកាយណាប្រពន្ធស្អាតណាប្តីប្រកាសជាស្រឡាញ់ហើយដឹងថា8មីនាហ្នឹងជូនកាដូលុយកាក់អីឬក៏មាសពេជ្រអីគ្រឿងអលង្ការអីច្រើនច្រើនហើយអញ្ចឹងមន្ត្រីទាំងអស់គ្នាត្រៀមណាព្រោះ8មីនាគឺស្អែកហ្នឹងហ្មងចាំមើលមើលតើអ្នកណាបានកាដូអីខ្លះកុំភ្លេចផុសប្រាប់ស្រីពៅផងបើតាក់ទងផ្នែកសម្រស់ចង់ឲ្យសម្រស់ស្អាតថិតថេរអាចតាក់ទងមកស្រីពៅបានអីវ៉ាន់ទាំងអស់នេះគឺមានស្តុកនៅក្នុងហាងហើយថ្ងៃនេះពិតជាសប្បាយចិត្តមែនតើឥឡូវនេះខ្ញុំកំពុងតែអង្គុយរៀបចំអីវ៉ាន់ឲ្យភ្ញៀវព្រោះអីថ្ងៃនេះដោយថាខ្ញុំមានការ promotion ពិសេសអញ្ចឹងណាអញ្ចឹង fan យើងគាំទ្រមែនតើអរគុណធំធំណាស់និយាយពីថាមិនឲ្យ fan របស់យើងខកបំណងទេកំងភ្លាមរៀបចំអីវ៉ាន់ថតឲ្យគាត់មើលភ្លាមហើយអីវ៉ាន់មួយមួយស្តង់ដាហ្មងណាខិនថាតម្លៃធូរថ្លៃប៉ុន្តែបងប្អូនប្រើទៅសុវត្ថិភាពស្អែកមួយថ្ងៃទៀតណាមាន promotion 8មីនាអញ្ចឹងសម្រាប់មន្ត្រីណាដែលគាត់ចង់បាន skin care តាក់ទងជាមួយនឹងសម្រស់ជួយឲ្យស្បែកមុខស្អាតទាំងស្បែកខ្លួនកុំភ្លេច chat មកស្រីពៅមករៀបអីវ៉ាន់ឲ្យភ្លាមថតជូនគាត់ភ្លាមបញ្ជាក់ថាអីវ៉ាន់របស់យើងរៀបចំហើយអញ្ចឹងមានថាច្បាស់លាស់ណាស់ជាមួយភ្ញៀវការងារក្នុងហាងខ្ញុំកម្របណ្ដោយកូនចៅណាស់ដល់ខ្ញុំប្រត់ព្រៀងថតច្បាស់ជូនគាត់ហើយទើបខ្ញុំដាក់អីវ៉ាន់ជូនគាត់ហើយមុននឹងចេញអីវ៉ាន់ឲ្យភ្ញៀវថតបញ្ជាក់ភ្ញៀវសិនអីវ៉ាន់របស់យើងគឺមានស្តុកពិតពិតអញ្ចឹងសម្រាប់ភ្ញៀវទាំងអស់គ្នាថ្ងៃនេះស្រីពៅពិតជាអរគុណមែនតើហើយក៏ជូនពរមិត្តនារីរបស់យើងនៅថ្ងៃ8មីនាទទួលកាដូបានពីប្តីទាំងអស់។